រីឯគុំមកចាំនេះទៅមកសុំមកជើងដាក់មកលៀនរៀលចេញហើយលោកអើសួរអីម៉ាអីម៉ាអីម៉ាមកគេឈ្នះគេមិនសុំទីមកគេទៅប្រាប់ទៀតជូនគឹមសុំគីទូស្កុងគីអូហ្វូមីងគុំខ្មែរយើងសនុជើងខ្ញុំអីគេនុជើងខ្ញុំមិនអរគុណច្រើនអរគុណអរគុណយ៉ាងណាសម្រាប់កីឡារបស់យើងនេះគឺជាឱកាសជូនដល់កីឡាករដែលមានសមត្ថភាពហើយគោរពមកចាំវិញក៏គាត់ធ្វើបានល្អបាទខុសត្រូវគ្នាមិនដូចបន្ទូចតែម្ដងសម្រាប់ពិន្ទុបាទអរគុណច្រើនអរគុណអរគុណសម្រាប់តំណាងរបស់ Buscom អរគុណសម្រាប់តំណាងរបស់សាព័ន្ធអរគុណសម្រាប់ពុកម៉ែប្រពន្ធដែលទស្សនាជាមួយមិញសម្រាប់ឃីមឈ្នះនេះសាយជាសាចាំបាយសិនមើលបាយសិនមើលស្អីហ៎ចាប់កុំបបោចាប់កុំបបោឆ្នាំហើយមិននិយាយលេងចឹងហ្នឹងហើយសាអីគេបែអីគេនៅជើងណាគេហ៎ពេញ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 ទៀតអូពេញពេញនឹងបោះឡើងគេចុះខ្ញុំនេះអង្គពេញពេញឥឡូវតែវិញវិញចូលយកពេញនឹងមកដល់ទេទៀតទៅដល់យកខេមមកយកលុយចាយទៀតណាខេមអស់លុយហ៎មិញនេះយើងសួរគ្នាថាអស់លុយមែនអត់មកទេចាំយកលុយមកណែលុយធំហ្នឹងអូនិយាយទៅឲ្យតែលុយធំមិនសូវរបូតណានេះជួបកុរមៈប្របាឯងបាទធ្លាប់ជួបគាត់ឯងពីមុនមកដល់ជួបមកឃើញមួយតាមពិតកុរមៈធ្លាប់ជួបនឹមណូវត្តទៅវិញខ្ញុំតាខ្ញុំជួបវៃទៅដូរដាក់នំហ្នឹងឯងហើយមានបាននំមានបានប្រាប់អីខ្លះទៅជួបកុរមៈអត់ស្រាប់អីហ៎និយាយថាលើកនេះគឺយើងឡើងទៅយើងវៃខ្លួនឯងហ្មងបាទអឺក៏តាមបាច់គ្រូគ្រូវៃថាឲ្យកម្ដៅជើងត្រង់ដាក់ឈូឆាក់វៃតាមប៉ុតមកថ្ងៃនេះគ្រូឈីមធូមកអត់ទាន់ទេណាគេបោះព្រីយ៉ងឲ្យបងបងមកធ្វើអីចឹងទៅស្ដាប់បានដែរតែបានអូហើយតាំងចិត្តមកនៅក្នុងចិត្តហ្មងលុយ10លានលុយ10លានហ៎តាំងចិត្តថាយើងយកច្រើនពៀនឃើញពៀនធំហ៎ចង់យកពៀនដាក់ចូលខ្លួនមួយទៀតអូបានខ្សែក្បាត់មួយពៀន1ពៀន3អឺតែពៀនធំហ្នឹងមាន1បាទបាទអូចឹងឃើញពៀនធំណាស់អញ្ចឹងបើឆ្លាញ់ពៀនធំឲ្យលុយហ្នឹងមកបងមកទៅអត់ទៅអត់បាទឆ្លាញ់ពៀនលុយទៅឲ្យម៉ែអូចឹងអូខេអូខេមានអីអរគុណដល់បងប្អូនយើងហើយមានអីនិយាយទៅកាន់កូនរមាក់ពួកមិញគាត់រៀងប៉ះពាល់អារម្មណ៍រៀងច្រើនដែរសូមកូនរមាក់ពួកម៉ែបងប្អូនដែរកំចូលពួកខ្ញុំចូលមកសូមឲ្យពួកម៉ែបងប្អូនមានសុខភាពល្អនិងទៅស៊ីមានបានអឺសូមឲ្យបងចូលមកដល់នេះសោះសួរមកទៀតបងឱកាសមានច្រើនមិនមានដល់ដល់ទេសួរចាអរគុណច្រើនអរគុណ